សិស្សអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកចែករំលែក15ឃ្លាជាភាសាអង់គ្លេសដែលយើងអាចប្រើចំនួនន័យនៃឃ្លា How are you បានអញ្ចឹងចំពោះឃ្លាទី1របស់យើងHi it's nice to meet you how it's going ចំពោះឃ្លានេះមានន័យថាសួស្តីរីករាយដែលបានជួបអ្នកតើអ្វីទៅជាយ៉ាងម៉េចហើយ How it's going here នៅកន្លែងនេះគឺយើងអាចប្រើជំនួសដោយ question how are you បានគឺវាមានន័យដូចគ្នាចង់សួរពីសុខទុក្ខរបស់នរណាម្នាក់ឃ្លាបន្ទាប់ You have been here for 2 months already how have you been អ្នកបាននៅទីនេះអស់រយៈពេល2ខែហើយតើអ្នកសុខទុក្ខយ៉ាងម៉េចដែរ How have you been ក៏ឃ្លាមួយដែលយើងអាចប្រើជំនួស How are you បានដែរឃ្លាបន្ទាប់ទៀត You just moved your house to a new place how's everything ចំពោះប្រយោគនេះមានន័យថាអ្នកទើបតែផ្លាស់ផ្ទះរបស់អ្នកទៅកន្លែងថ្មីយ៉ាងម៉េចដែរ how everything គឺយើងចង់សួរសុខទុក្ខតាក់ទងនឹងជីវិតឬក៏ការងារឬក៏ការធ្វើអ្វីមួយរបស់នរណាម្នាក់អញ្ចឹងយើងអាចប្រើសំណួរនេះបាន how's everything ឃ្លាបន្ទាប់ you just recovered from your cold what are you up to now ចំពោះឃ្លានេះមានន័យថាអ្នកទើបតែជាសះស្បើយពីជំងឺផ្ដាសាយតើឥឡូវនេះអ្នកយ៉ាងម៉េចហើយwhat up are you up to now គឺជាឃ្លាដែលយើងប្រើសួរសុខទុក្ខរបស់នរណាម្នាក់ដែរដោយជំនួស how are you អ្នកទាំងអស់គ្នាអាចប្រើឃ្លានេះបានឃ្លាបន្ទាប់ទៀត you just started your university life how are you doing ចំពោះឃ្លានេះមានន័យថាតើអ្នកទើបតែចាប់ផ្ដើមជីវិតនៅសាកលវិទ្យាល័យរបស់អ្នកតើអ្នកសប្បាយចិត្តទេ How are you doing គឺចង់សួរសុខទុក្ខថាឥឡូវហ្នឹងគាត់នឹងយ៉ាងម៉េចដែរដូចថាការសិក្សារបស់គាត់ការធ្វើការរបស់គាត់ឥឡូវហ្នឹងវាមិនដែរវាល្អឬក៏វាមិនសូវល្អយើងអាចប្រើសំណួរហ្នឹងបាន How are you doing ចំពោះឃ្លាបន្ទាប់ទៀត You have lived in USA for 5 years already how's life អ្នកបានរស់នៅសហរដ្ឋអាមេរិក5ឆ្នាំហើយតើជីវិតយ៉ាងណាដែរ how's life គឺជាការសួរសុខទុក្ខរបៀបថាជីវិតទាំងមូលរបស់មនុស្សម្នាក់នោះតាក់ទងនឹងអ្វីៗគ្រប់យ៉ាងរបស់គាត់អ្នកទាំងអស់គ្នាអាចសួរ how's life បាននៅពេលដែលយើងខានជួបនរណាម្នាក់រៀងយូរអញ្ចឹងយើងអាចប្រើសំណួរនឹងបានឃ្លាបន្ទាប់ទៀត You look unhappy how is your day going អ្នកមើលទៅអត់សប្បាយចិត្តសោះតើថ្ងៃនេះអ្នកយ៉ាងម៉េចដែរ How is your day going គឺជាសំណួរដែលយើងចង់សួរថាតើក្នុងពេញមួយថ្ងៃហ្នឹងគាត់បានធ្វើគេខ្លះឬក៏សុខទុក្ខគាត់យ៉ាងណាដែរបានជាគាត់មើលទៅអត់សូវសប្បាយចិត្តអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើ How is your day going ជំនួសដោយ How are you បានចំពោះឃ្លាបន្ទាប់ទៀត is your exam week right how's your week been វាជាសប្តាហ៍ប្រឡងរបស់អ្នកមែនទេតើសប្តាហ៍នេះអ្នកសុខសប្បាយចិត្តទេចំពោះ how's your week been គឺជាសំណួរដែលយើងចង់សួរសុខទុក្ខទៅកាន់នរណាម្នាក់ពីថាមួយសប្តាហ៍ហ្នឹងគាត់បានធ្វើគេខ្លះចំពោះ how is your day question មុនហ្នឹងគឺជាការសួរតាក់ទងទៅនឹងថ្ងៃរបស់គាត់ថ្ងៃហ្នឹងថ្ងៃដែលយើងសួរហ្នឹងចំពោះ week here តាក់ទងនឹងសប្តាហ៍មកពេញសប្តាហ៍ហ្នឹងគាត់បានធ្វើគេខ្លះអូខេឃ្លាបន្ទាប់ទៀត I heard you just came back from UK how's life treating you ខ្ញុំបានឮថាអ្នកទើបតែត្រឡប់មកពីចក្រភពអង់គ្លេសតើជីវិតរបស់អ្នកយ៉ាងដូចម្ដេចហើយ how's life treating you ហ្នឹងដូចស្មើនឹង how is life ដែរប៉ុន្តែឡើយនេះគេថែម treating you ហ្នឹងមានន័យថាតើជីវិតរបស់អ្នកហ្នឹងវាយ៉ាងម៉េចដែរចំពោះអ្នកដែលរស់នៅដែលអ្នកទំតមកពីចក្រភពអង់គ្លេសហ្នឹងតើ life ហ្នឹងតើជីវិតរបស់អ្នកហ្នឹងបានផ្ដល់សេចក្តីសុខយ៉ាងម៉េចឲ្យអ្នកដែរ how's life treating you អូខេឃ្លាបន្ទាប់ You have been to many famous places how's everything's been អ្នកធ្លាប់ទៅកន្លែងល្បីៗជាច្រើនតើគ្រប់យ៉ាងយ៉ាងណាហើយ how's everything been ក៏ជាសំណួរសួរសុខទុក្ខតាក់ទងនឹងការធ្វើអ្វីមួយរបស់នរណាម្នាក់ដែរអូខេបន្ទាប់ទៀត You won the lottery how are you doing lately អ្នកបានឈ្នះឆ្នោតតើអ្នកសុខសប្បាយចិត្តទេថ្មីនេះសំណួរនេះក៏ចង់សួរពីការសួរសុខទុក្ខរបស់នរណាម្នាក់ដែរជំនួសដោយ how are you អ្នកទាំងអស់គ្នាអាចប្រើ how are you doing lately បាន Long time no see how have you been holding up ខានជួបគ្នាយូរហើយតើអ្នកសុខទុក្ខយ៉ាងណាហើយ How have you been holding up is like យើងចង់សួរពីដំណាក់កាលតាំងពីណាពីណីមកដល់ឥឡូវហ្នឹងតើគាត់សុខទុក្ខយ៉ាងណាហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចសួរសំណួរនេះបាន
clear បន្ទាប់ទៀត you have just lost your beloved person. How's your mental health? clear នេះមានន័យថាអ្នកទើបតែបាត់បង់មនុស្សជាទីស្រឡាញ់របស់អ្នកតើសុខភាពផ្លូវចិត្តរបស់អ្នកយ៉ាងម៉េចដែរចំពោះ how's your mental health មានន័យថាយើងសួរសំណួរនេះបានទៅកាន់មនុស្សដែលគាត់បាត់បង់អ្វីមួយធំធេងសម្រាប់ជីវិតរបស់គាត់ហើយយើងក៏បង្ហាញពីការបារម្ភខ្លាំងទៅលើមនុស្សម្នាក់នោះដែរអញ្ចឹងយើងអាចសួរសំណួរនេះបាន how's your mental health សំណួរបន្ទាប់ទៀត clear បន្ទាប់ទៀត you came back what's up តើអ្នកត្រឡប់មកវិញទេយ៉ាងម៉េចហើយ what's up ឡើយនេះគឺជា clear ដែលយើងអាចប្រើជំនួស how are you ប៉ុន្តែយើងអាចប្រើជាមួយមនុស្សដែលយើងជិតស្និទ្ធបាន what's up clear បន្ទាប់ទៀត you look tired how is everything been going អ្នកមើលទៅអស់កម្លាំងណាស់តើអ្វីៗបានទៅជាយ៉ាងណាហើយ how is everything going គឺជាសំណួរដែលយើងចង់សួរថាតើអ្វីៗដែលគាត់ធ្វើឥឡូវហ្នឹងតើវាដល់ណាហើយអាហ្នឹងយើងអាចប្រើសំណួរនេះ how is everything been going បាន Okay, so that's it for today. I hope you enjoyed this video and see you in our next videos.